បាទសូមជម្រាបសួរបងប្អូននៅក្នុងបណ្ដាញសង្គម Facebook និង YouTube ជាទីគោរពរាប់អានបាទថ្ងៃនេះខ្ញុំបានថតចំការអំពៅបាទអញ្ចឹងអាចលក់បាននៅប្រាំងនឹងហើយបងប្អូនដែលលក់ទឹកអំពៅបងប្អូនដែលចង់ទទួលទានអំពៅឲ្យអាចទំនាក់ទំនងទិញបានបាទឬក៏បងប្អូនជាវយកទៅធ្វើអ្វីមួយតាមតម្រូវការបងអាចទំនាក់ទំនងខាងខ្ញុំបានបាទល្អមែនតើបងប្អូនបាទល្អបងប្អូនធំជាតិសុតសតហ្មងដាក់តាជីលាមកគោនឹងមួននេះណាមួយដីនៅខាងខ្ញុំវាអំណោយផលដែរបាទខាងភ្នំស្រួចកំពង់ស្ពឺយើងនេះបងចឹងអាចអ្នកនងបានបាទអរគុណ